ឯកអគ្គអរិយទូតថៃថ្មីប្រចាំប្រទេសកម្ពុជាលោកឆាតគៀតអាត់កោបានថ្លែងបដិញ្ញាការបន្តកិច្ចសហប្រតិបត្តិការល្អថែមទៀតរវាងប្រទេសថៃនិងប្រទេសកម្ពុជាការបដិញ្ញានេះគឺបានធ្វើឡើងក្នុងឱកាសអញ្ជើញជួបសម្ដែងការគួរសមចំពោះសម្ដេចក្រឡាហោមសុកខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅក្នុងថ្ងៃទី1ខែកុម្ភៈឆ្នាំ2023មន្ត្រីនាំពាក្យបានថ្លែងថាសម្ដេចក្រឡាហោមសុកខេងនិងឯកអគ្គអរិយទូតបានជជែកពិភាក្សានិងផ្លាស់ប្ដូរយោបល់ទៅវិញទៅមកលើបញ្ហាមួយចំនួននៅក្នុងស្មារតីធ្វើយ៉ាងណាសម្រាប់សម្រួលដល់ការចិញ្ចូវឆ្លងកាត់ព្រំដែនរវាងប្រទេសទាំងពីរនៅកិច្ចសហប្រតិបត្តិការក្នុងការឆ្លើយតបទៅនឹងគ្រោះមហន្តរាយនានានៅតាមបណ្ដោយខេត្តដែលជាប់នឹងព្រំដែនសម្ដេចក្រឡាហោមសុកខេងនិងឯកអគ្គរដ្ឋទូតថៃបានផ្លាស់ប្ដូរយោបល់ទៅលើការជួយគ្រប់គ្រងដល់ពលករកម្ពុជាដែលកំពុងស្នាក់នៅនិងបំពេញការងារនៅក្នុងប្រទេសថៃនឹងការបន្តកិច្ចសហការជិតស្និទ្ធក្នុងការទប់ស្កាត់និងបង្ក្រាបនៅអំពើជួញដូរមនុស្សឆ្លងដែនផងដែរ